រៀនឈរឲ្យមាំពុកម៉ែចង់ប្រាប់កូនថាពុកម៉ែធ្លាប់បរាជ័យច្រើនណាស់នៅក្នុងជីវិតនេះហើយអ្វីដែលពិបាកធ្វើចិត្តគឺពុកម៉ែធ្លាប់បរាជ័យនៅក្នុងការសិក្សាព្រោះបញ្ញារបស់ពុកម៉ែខ្សោយរៀនមិនចេះទន្ទេញមិនចាំនិងព្រោះតែជីវភាពក្រីក្រទើបធ្វើឲ្យពុកម៉ែខកខានមិនបានទៅរៀនសូត្រឲ្យបានជ្រៅជ្រះដូចគេតែពុកម៉ែនៅតែខំប្រឹងឆ្វេងយល់ខ្លួនឯងហើយនឹងប្រឹងប្រែងគ្រប់មធ្យោបាយដើម្បីឲ្យកូនពុកម៉ែរៀនបានខ្ពង់ខ្ពស់ជាងពុកម៉ែតើកូនដឹងទេថាពុកម៉ែក៏ធ្លាប់បាក់ទឹកចិត្តធ្លាប់គិតខ្លីធ្លាប់អស់សង្ឃឹមនៅក្នុងជីវិតនេះខ្លាំងណាស់ព្រោះបញ្ហាសុខភាពឈឺគ្មានលុះថ្ងៃធ្វើអ្វីក៏មិនកើតញ៉ាំអីក៏មិនបានគិតអីក៏មិនចេញក្នុងចិត្តធន់ថប់ហត់នឿយទន់ជ្រាយពុកម៉ែស្ទើរតែមិនមានសេចក្តីក្លាហាននៅរស់តទៅមុខទៀតពុកម៉ែធ្លាប់បាត់បង់ច្រើនណាស់ពុកម៉ែបាត់បង់ជំនឿចិត្តបាត់បង់មិត្តភ័ក្តិបាត់បង់ផ្ទះសម្បែងព្រោះត្រូវភ្លើងឆេះបាត់បង់ដីធ្លីព្រោះត្រូវអ្នកមានអំណាចបានប្លន់យកទាំងស្រស់ស្រស់ពុកម៉ែធ្លាប់ត្រូវគេមើលងាយថាជាមនុស្សគ្មានកំណើតជាមនុស្សដែលគេមិនឲ្យតម្លៃត្រូវគេជាស្ដីត្រូវគេវាយធ្វើបាបត្រូវគេរើសអើងព្រោះតែពុកម៉ែក្រធ្វើឲ្យពុកម៉ែលែងចង់រស់នៅក្នុងសង្គមនៃការបែងចែកវណ្ណៈនោះតែពេលនេះពុកម៉ែលែងអីហើយពុកម៉ែអាចដើរទៅមុខដោយខ្លួនឯងបានពុកម៉ែមានសេចក្តីក្លាហានច្រើនជាងមុនហើយពុកម៉ែមានសង្ឃឹមអាចញញឹមដាក់ពិភពលោកនេះដោយមិនខ្លាចក្រែងរឯងចិត្តពុកម៉ែអាចរៀនសូត្របានពីអ្វីៗដែលនៅជុំវិញខ្លួនបានដរាបណាជីវិតកូននៅតែមានពន្លឺនៃសេចក្តីសង្ឃឹមរបស់កូនក៏គង់តែមានដូចគ្នាភាពបរាជ័យការអស់សង្ឃឹមការបាក់ទឹកចិត្តត្រូវចាត់ទុកជាមេរៀនសម្រាប់ជីវិតដែលកូនធ្លាប់រៀនហើយកូនត្រូវតែរៀនមេរៀនថ្មីម្ដងគឺរៀនឈរឲ្យរឹងមាំនៅលើផែនដីនេះដាច់ខាតកុំប្តេជ្ញាផ្ដួលជាមួយនឹងរឿងរ៉ាវឈឺចាប់ដែលមានពីអតីតកាលឲ្យសោះ